Rồi, Vin, bạn ấy nhắm bài Vin. Để trong ao giờ bằng ao còn mà mưa đi, dùng cỏ ớt lớn đó, cỏ mà bột tục chập thì à, so ní mó, so ní, một bột tục như thế, nè, chung vinh lắm, anh đang dùng ớt hai chỉ phần man cuộn đồng này, phần man rồi. Tao cất mặt tốt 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 mặt น่ะข้างกร้อยสบายอ่ะจิ้มกะจิ้มกะคลายอ่ะมันบ่ตุ้มเด้อแหละเอ้ยยอปลาปลาจักไว้เด้ออันนี้ไปลือนี่จำปลงวะเก้นี่บ่จับปลงวะเก้นี่ที่จับสมาร์ทโบดจบนี่กําឲ្យใดวิถะมาตามนี้บ่យើងมันจับจังใดวิอาจถะมาไปลือได้យើងដើរលើផ្ទះមកបាទមានអាកស៊ូនឹងការលើផ្ទះទៀតវាស្រួលអាហ្នឹងបងណៃលេខណាលេខលោកកស៊ូអាកស៊ូយើងឃើញក្រៅដូចនេះវាអត់ធ្លាក់ដីចូលផ្ដានទេបើតែបានបងគាត់ប្រាប់ថាដាក់ផ្ដានវាឲ្យហើយចូលនេះឡើងទៀតបើសិនតែយើងក្រៅកស៊ូពីលើដីវាជាប់លើកស៊ូយើងស្រួលបោះចេញដល់អញ្ចឹងវាអត់ធ្លាក់ចូលក្នុងផ្ដានផ្ដានវាអត់ធ្ងន់ដល់ពេលយើងអត់ដាក់កស៊ូដីវាធ្លាក់មកម្ដងបន្តិចម្ដងបន្តិចវាអាចជាធ្ងន់អាចជាត្បេះបដានអីចឹងណាចាហើយណាមួយយើងក្រៅកស៊ូនោះវាការពារទឹកធ្លាក់មកក្រោមមកហើយបិទចិត្តវិញចង់ធ្វើមកបន្ទប់ចង់ធ្វើត្រង់ណាពីត្រឹមមកម្ដងត្រឹមណាត្រឹមកសាព្រឹមទៅសកោយចាប់ពីរៀនបាយហ្នឹងមកហើយនេះត្រឹមមកទៅសកនេះអត់ទៅសក្រោយរៀនបាយហ្នឹងចាវាបពូអត់បាននិយាយជាមួយពូខាអញ្ចឹងបងពូចាក់ឲ្យធ្វើតាមព្រឹមបន្ទប់នេះអាបន្ទប់នេះចាំបាក់ធ្វើអីដឹងទេចង់ចាំមើលពូសួរគាត់ម្ដងទៀតថាចាំប្រាប់ពូក្រោយទៀតតែឯនោះមានការចាំបាច់ឲ្យត្រូវបាក់ធ្វើបន្ទប់ទៅនោះវិញចាំបាក់កាក់ចាំបាច់អីចាំបាក់ធ្វើបន្ទប់ទៅនោះគាត់ថាធ្វើក្រោយមកដល់ហ្នឹងទៅស្រួលបន្ទប់វិញធំធ្វើក្រោយទៅដល់មុខទៅនេះធ្វើបន្ទប់នេះត្រឹមតែដល់ព្រមអូដល់ត្រឹមជើងសរនេះហើយទុកឲ្យមុខឯនោះឯមុខតាគាត់ថាធ្វើបាំងតែដាក់តុដាក់អីបើនេះគាត់ធ្វើបន្ទប់ឲ្យកន្លែងលេងអានេះបើចង់បានបន្ទប់ពីក្រោយមកលុះត្រាតែបាំងត្រង់នេះដាក់ទ្វារមួយហើយទៅមុខទ្វារមួយទៀតចា៎ទ្វារ2ទ្វារ2ប្រអួច2ប្រអួចដាក់ក្បួយដឹងគាត់ថាដាក់4ក៏បានទៅមើលសួរហើយគាត់ហូតអីបងអុលគាត់ថាអញ្ចឹង
សៃលាក់គាត់និយាយថាអញ្ចេះគាត់ថានោះពុកគាត់និយាយជាមួយពុកធัวគាត់នោះថាធ្វើតាំងពីក្រោយនោះមកអារៀនបាយចាប់ពីរៀនបាយអាចសសនេះមកមុខនិយាយហូតចឹងណាអូបាទហើយខ្ញុំនិយាយជាមួយគាត់ពុកមិញខ្ញុំថាឲ្យធ្វើតែប្រឹមនេះទៅនោះទុកអានោះតែដល់ពីសួរគាត់គាត់ថាតាំងពីក្រោយមកអញ្ចឹងយើងគុណមើលតាំងពីក្រោយនោះមកអស់ដល់ដុំបានអីហ្នឹងអស់ប្រហែលដុំយល់ហើយគេយល់ថាកអត់ប្រឹមតសនោះតសនោះមកមុខបាទប្រឹមតសនោះមកមុខហើយគេខណ្ឌត្រង់នេះគេធ្វើបន្ទប់នេះអាប្រឹមតសកដាលនេះគេធ្វើបន្ទប់មកបន្ទប់បាទហើយអាទៅមុខនោះក៏ទ្វាដែរប៉ុន្តែកន្លែងអាកន្លែងខាងមុខនេះគេទុកសម្រាប់មិនទេបាយទឹកអីមិនខ្ញុំមិនសូវដឹងណាស់ទេខ្ញុំបន្ទប់ដែរកន្លែងនេះចាអមុខផងយើងទុកវាបន្ទប់ណែអានោះវាទាំងពីរចាមួយភាពវិញស្ងាត់ឈឹងពាក់លុយអង្ការគេពាក់អាម៉ូតូអត់ជីអូលក់គូយន្តសងគេឲ្យគ្រាន់ទៅទៀតអឺយ៉ាប់ហើយអាផ្ទះក៏មិនទាន់មាននៅសំសួនគេនិយាយចំទៅឲ្យតែអ្នកធ្វើការបារើបងប្អូនមិនដែលឃើញថាបានអីល្អគេទេមិនច្នៃទេបងគាត់ហើយតើអ្នកធ្វើការប្រើប្រើវិជាវរដ្ឋហ្នឹងមានមកដែរគេមើលមកដូចមានលុយចំណាប់ណាស់អញ្ចឹងអានេះខណ្ឌ3 1 2 3អូអានេះមួយទៀតទេអានេះមានខណ្ឌអីអត់ផងនោះអាមកបន្ទប់ពីក្រោយមកបន្ទប់តាំងពីក្រោយហ្នឹងហើយមកបន្ទប់ពីក្រោយខណ្ឌតាត្រង់ហ្នឹង2 3 3ដល់បើតែលៀនទីទេអូបើខណ្ឌទៅទៀតងាប់បាត់ហើយអញ្ចឹងធ្វើមកពីក្រោយហ្នឹងក៏ល្អដែរកុំឲ្យទឹកវាហូរចូលប្អួយយើងត្រូវដាក់ប្រមាណប្អួយបាក់4ប្អួយ5ប្អួយទៅអល់នឹងគាត់ថាដាក់ឲ្យក្រោយមួយអូនេះអូប្អួយប្អួយទៅក្រោយអត់ត្រូវទេមានណាក៏ដាក់ប្អួយទៅអញ្ចឹងទេអាទុកធ្វើអាក្រោយទាល់ហើយណាប្អួយទាល់ហើយហ្នឹងហើយប៉ុណ្ណឹងទៅដាក់ប្អួយហ្មងទៀបហើយដាក់អត់ស្អាតខ្ញុំថាប្អួយបន្ទប់នេះធ្វើតែ4ទៅបានតែអល់ខាងនេះ1ខាងនេះ1ហើយពីមុខ1ពីមុខបើពីមុខត្រូវដាក់ពីបាទវាមិនចាហៀងវាមិនចាហៀងប្អួយ1បាទ1 2អានេះវាវា1វាទ្វាហើយវាសល់បន្តិចទេណានេះចុះអាទ្វាមុខទៅអានេះមួយអាចអាទ្វាចាញ់ទៅជាងអត់ធ្វើទេវាទៅតាមប៉ិតវាដាក់ទ្វាវាជំហៀងគេវាល្អដែរតែទ្វាចូលមកនោះមកក៏បានអញ្ចឹងវាពេលអូនទៅទេអាហ្នឹងឲ្យរើសថាចង់បានទ្វាទៅណា
បាត់ទ្វារទៅមុខយើងដើរវាងពីមុខឡើងកាំចំណាលក្រោយបាត់ទ្វារទៅកន្លែងបង្អុលឈោហ្នឹងចាញ់ទៅវាដល់ចំណាលក្រោយផ្ទះក្រោយតែម្ដងនេះលើកតលើកនេះតយើងធ្វើកែរោឲ្យអត់ទេអត់ដឹងផងបើដៃវាទៀតស្រាប់តលើកមកតាក់បើផងបានលើកមកតាក់ដែរមែនមិនអារឿងក្រាលការ៉ូហ្នឹងអញយើងថាអត់ក្រានក្រៅអត់ប៉ុន្តែវាទី1វានេះដីហូរចូលទេយើងត្រូវចាក់បាទមកទៅទៀតនោះបាទហើយនឹងអូនធួប៉ាធួអីទៅហ្នឹងប៉ុន្តែត្រូវលើកហើយព្រោះអញ្ចឹងទឹកហូរមកវាហូរចូលផ្ទះទេចា៎ព្រោះលើកទៅបានយើងដាក់ទ្វារវាខ្លួនហ្នឹងវាហូរចូលមកវិញវាអត់ទៅមុខហ៎បើយើងលើកមកទឹកអាហ្នឹងវាដល់អផុតហើយបានលើកទឹកទេបើបងហើយអត់អីអ្នកខ្លះបាក់បាននេះគុណទៅហើយមកត្រីមិញនៅទៅគុណហ្នឹងមកវត្តហ្នឹងអីវាផ្កាកលាបអ្នកសុកនេះអត់ដាំទេខំយកតែផ្កាកលាបដើរឲ្យហើយឃើញមានណាដាំណាម្ដងហ្នឹងដាំខ្លាចឲ្យវាបែកអស់មិនចង់ដាក់ខ្លួនទៅនេះបើធ្វើទ្វារចាញ់ទៅចាហៀងទៀតទ្វារ3ហ្នឹងប៉ុន្តែអត់មិនម៉េចទេមិនអោដាក់ថាទ្វារមកតែប្រមុខ2បាទមុខ4 2ឯងមកដៃជាងសំណង់នៅម្ដុំនេះគ្រូសាអល់ម៉ៅដាច់ហើយអំពុំវិញបាទធ្វើស្អាតគេម៉ៅហើយគេយកអស់ហើយអ្នកធ្វើស្អាតលេះចោលអស់ហើយអូថាធ្វើស្អាតដល់ពេលមកធ្វើកក្រិចហ្នឹងគេអត់យកទៀតតែខានអត់ទៅណាទេអីថ្ងៃហ្នឹងអីរងងាយទៅណាទៅខាងណាទៅខាងណីកាត់ទៅពីងចាកាត់ពីងមកធ្វើជូទៅខំណាហើយមិនអីថ្ងៃមុនលឺថាទិញដីបានអីមហាត់ពីរហាត់ណាបាទគាត់ឲ្យទិញដីបានហ្នឹងគាត់ឲ្យអត់ទៅធ្វើចាឲ្យទៅត្រូវហូបអញ្ចឹងចាទិញដីហ្នឹងមានប្លង់មានអីទេអត់មានប្លង់ដីមានដីបើដីអត់ប្លង់ចាដីអត់ប្លង់ថ្ងៃក្រោយឡើងមានបញ្ហាកម្លាំងថាគេឯងណានឹងហើយមានរឿងអីចាំខ្ញុំជួយដល់ពេលមានរឿងវត្តបាត់ដីគេមិនមែនចេះតែទិញៗទេដីគេមានទិញគេមានសមុទ្រស្នាមត្រឹមត្រូវគេមិនចេះតែទិញៗទេប្រយ័ត្នថ្ងៃក្រោយមានបញ្ហាបញ្ហាឈ្លោះគ្នារឿងដីមិនស្រួលទេអត់ពី
2700ដុំ2700ដុំយើងដាក់ដាក់លើក្នុងបន្តិចទៅអេអត់ទេខ្ញុំពេលនិយាយយើងកាត់ក្រុមហ្នឹងគាត់កាត់ពីវិញខ្ញុំហ្នឹងហើយពួកវាខ្ញុំដកចោលហើយ2700ដុំយើងនៅខ្សាច់នៅស្មងទៀតខ្សាច់ស្មងវាទៅធ្វើតែប៉ុណ្្នឹងអស់ប្រហែលជាក្នុងមួយតាមបាវ30 បាវ 30 បាវស្មង3តោនឯងហ៎1 តោនកន្លះហ្នឹងហើយ1តោនកន្លះតោនកន្លះឲ្យសាច់3តែ5 គីឡូអានេះយើងក៏អាស្មានចោលសិនណា3អា1តោនកន្លះហ្នឹងវាមើលធ្វើតែប៉ុណ្្នឹងគ្រប់បាន1តោនកន្លះនេះខ្សាច់ប៉ុន្មានមិញសាច់5គីឡូសាច់5គីឡូ1ឡានហ្មងបាទបាទអញ្ចឹងពុកខាក៏បានលឺហើយសំង1តោនជាង1តោនកន្លះឬក៏ជី2តោនអីទៅបាទខ្សាច់៣ថា6គីបចុះហើយសំងយើងគិតយកអាល្អគិតយកអាល្មិចយកអាវត្តហើយយកល្អវាបាទបានអត់ល្អយើងធ្លាប់ធ្វើល្អយើងវាអត់ប្រេះអត់អីណាវិញប្រអួចប្រអួចតែ3ហើយប្រអួចបាទប្រអួច3ប្រអួចយើងបានដល់កពស់ប្រអួចដាក់ចរឹងដូចបន្ទប់ខ្ញុំហើយដាក់ចរឹងដែកដូចបន្ទប់ខ្ញុំហើយទៅដាក់កញ្ចក់ទៀតបាទនៅបានប្រអួចបានដល់កពស់8ទេ8ម៉ែត្រ2ទៅបាទព្រោះយើងពោះពេលវានេះយក1ម៉ែត្របានចុះចុះបានហើយគុណតែប៉ុណ្្នឹងបានហើយចាំសេតកដាស់មកខ្ញុំរៀបការប្រាប់ទៅគាត់ឲ្យគាត់ប៉ុនគាត់បានមើលវីដេអូនេះគាត់បានដឹងបានលឺហើយប៉ុន្តែនៅជាងនៅអីទៀតបើចាំមើលតបោកប្រាប់គាត់តាមក្រោយទៅសិនហើយសិលាណោះបូរោះចិត្តខ្លាំងដល់ធ្វើលាលឺលាលឺបាក់ចិត្តទៅពាកលុយអង្ការសងគេមិនរួចសើមិញឈឺថ្ងៃបោះល្ងាចតកេតទៅវិញបាត់ហ្នឹងតោះបាត់ហើយតកេតខ្លាចតែតកេតទេយប់ឡើងតកេតចាប់ដើមឈឺហើយវិញដើរផ្ទះគេផ្ទះឯងរាល់យប់ឆ្កែព្រោះទៅហឹងបំបានតកេតកូនតស៊ីមក្រកពាក់ពាក់កណ្ដាលយប់ឲ្យដេកលក់បាត់អើយអ៊ំពូមីងតែឈឺវេទនាដល់ទៅផ្ទះគាត់ហើយដល់ខាងណាបាត់អើយអ
បុកទៅលីអត់ចាំអពុមីញ៉ាំមានតែប៉ុណ្ណឹងឯងខ្ញុំថតឲ្យគូខានិងភរិយាដែលគាត់ធ្វើបន្ទប់ស្រីលក្ខហ្នឹងគុនគូមើលផ្ដល់ព័ត៌មានឲ្យគាត់អរគុណច្រើនជូនពរអពុមីសុខសប្បាយអស់គ្នាជម្រាបលា